បងប្អូនឥឡូវនេះយើងចង់ដឹងបិទចានជាប់អត់នេះកាវ2016ដបធំហើយកាវ2016ទិញមកមានបញ្ជុលគេឲ្យមកមួយទៀតសម្រាប់ចោះអាក្បាលវានេះយើងចង់កាត់វាដើម្បីអឺប្រើក៏បានយើងប្រើបញ្ជុលឲ្យគេឲ្យមកនេះចោះប្រើក៏បានដែរឥឡូវយើងបិទចានដើម្បីចង់ដឹងថាវាល្អដូចសពផ្សាយអត់ចាក់ទឹកកាវកន្លែងបែកហ្នឹងមកអញ្ចឹងបងប្អូនដែលមានសម្ភារៈប្រភេទដែលធ្វើដូចជាជើងធូបស្អីគេអាដាក់ជើងធូបហ្នឹងឬក៏ប្រភេទវត្ថុអនុស្សាវរីយ៍កូនជ្រូកដីអីហ្នឹង អាចបិទភ្ជាប់សាកមើលបានដោយការ2016ដូចក្នុងវីដេអូនេះយើងបិទប្រភេទចានបែកនេះបងប្អូនមើលស្នាមដែលបែកគឺវាអត់បាត់ទេប៉ុន្តែកន្លែងយើងចាក់ទឹកកាវទៅវាអត់ឡើងខ្សឡើងកម្រសព្រីសព្រុសទេអញ្ចឹងបិទជាប់ប៉ុន្តែអត់បាត់ស្នាមទេណានេះកន្លែងដែលបែកនេះយើងចាក់ទឹកកាវបន្ថែមពីលើទៅហើយទឹកកាវដែលយើងហៀចេញមកនេះថ្លាថ្លាអត់ឡើងសឡើងកម្រឡើងស្អាតទេអញ្ចឹងយើងបិទ ទុកឲ្យវាស្ងួតទឹកកាវគឺជាប់ហើយអញ្ចឹងបង្ហាញ logo កាវនេះមកពេលបងប្អូនទៅរកទិញណានេះកាវមានលេខ2016នៅលើដបក្របក្រហមមានលេខហ្នឹងបានកាវដែលខាងពួកខ្ញុំផ្សព្វផ្សាយទៅទៅរកទិញតាមតូបក្បែរផ្ទះមកដល់6000ប្រើឲ្យទុកបាន6 7ខែមកឥឡូវចានដែលយើងបិទមិញហ្នឹងបង្ហាញមកជុំមកកន្លែងដែលយើងបិទនេះនេះស្ងួតទឹកកាវហើយក៏អត់ឡើងសដែរណាអត់ឡើងសអត់ឡើងកម្រអត់ឡើងស្អាតទេខំសល់ស្នាមដែលបែកប៉ុណ្ណឹងឯងដាក់មកវល់មកវល់មើលឲ្យឃើញតែជាប់នេះអញ្ចឹងជាប់ហើយ OK ជាប់មែនតើហើយអត់សុំទឹកទៅមានចាក់ទឹកមកចាក់ទឹកមកចាក់ទឹកមកលើចានហ្នឹងមកជ្រាបអត់ហ្នឹងហើយឥឡូវយើងចង់ដឹងយើងចាក់ទឹកទៀត OK មកបានហើយបានហើយបានហើយលើកមកតើវាហៀទឹកវាជ្រាបទឹកចេញវិញអត់នេះវល់មកអញ្ចឹងអត់ជ្រាបទឹកចេញវិញទេបិទជាប់ល្អហើយអត់ជ្រាបទឹកចេញវិញទេ OK អញ្ចឹងបងប្អូនដែលមានតម្រូវការប្រើអាចរកទិញបានណាកាវដែលមានលេខ2016។